ជារៀងរាល់ថ្ងៃការចំណាយតែងតែនៅជុំវិញខ្លួនយើងជានិច្ចមិនថាលើការកម្ម៉ង់អាហារផឹកកាហ្វេឬក៏ការដើរទិញទំនិញផ្សេងៗការចំណាយទាំងនេះបានក្លាយជាទម្លាប់ប្រចាំថ្ងៃដែលយើងសឹងតែមិនបានចាប់អារម្មណ៍ការទទួលទានអាហារ3ពេលកាហ្វេ3កែវជាទម្លាប់ដែលមិនអាចមករំលងបានហើយក្នុងឆ្នាំថ្មីនេះយើងក៏មានបំណងប្រាថ្នា3យ៉ាងដូចគ្នាប៉ុន្តែនៅមានលេខ3មួយទៀតដែលមនុស្សភាគច្រើនតែងតែភ្លេចនោះគឺការទទួលបានពិន្ទុ Cash Point 3%ត្រឡប់មកវិញរាល់ពេលដែលលោកអ្នកចំណាយដោយប្រើប្រាស់ជាមួយប័ណ្ណឥណទាន CUBC Mastercard មិនថាការកម្ម៉ង់អាហារជារៀងរាល់ថ្ងៃជាមួយ App Food Panda ទទួលបានពិន្ទុ Cash Point 3%ការទិញទំនិញសម្រាប់គ្រួសារនៅផ្សារទំនើប Lucky នៅថ្ងៃចុងសប្តាហ៍នឹងទទួលបានពិន្ទុ Cash Point 3%ការទិញអនឡាញនៅលើ App Taobao នៅថ្ងៃចុងសប្តាហ៍នឹងទទួលបានពិន្ទុ Cash Point 3%សូម្បីតែការចំណាយនៅក្រៅប្រទេសក៏ទទួលបានពិន្ទុ Cash Point 3%ដែរដូច្នេះជារៀងរាល់ថ្ងៃអ្នកនឹងទទួលបានពិន្ទុ Cash Point 3%ត្រឡប់មកវិញហើយ3%នោះអាចក្លាយជាកាហ្វេបន្ថែមមួយកែវឬក៏អាហារដ៏ឆ្ងាញ់មួយពេលទៀតសម្រាប់អ្នកនេះគឺជាប័ណ្ណឥណទាន CUBC Mastercard ចំណាយកាន់តែឆាប់វៃឬនៅកាន់តែប្រសើរអញ្ជើញមកកាន់សាខាណាមួយរបស់យើងដើម្បីស្នើសុំប័ណ្ណឥណទាន CUBC លោកអ្នកក៏អាចទំនាក់ទំនងមកកាន់ផ្នែកបម្រើសេវាអតិថិជនឬក៏ចូលទៅកាន់គេហទំព័ររបស់យើងនៅថ្ងៃនេះ។